ពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកម្ពុជាដែលមានចរិតមិនល្អឬមានបញ្ហាវប្បធម៌មិនមែនជាការឈ្លានពានមួយទេតែវាស្ថិតនៅត្រង់ថាយើងទទួលយករបស់គេដោយស្ម័គ្រចិត្តតែប៉ុណ្ណោះ គឺជាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីមួយឯកភិកនៅព្រឹកថ្ងៃអង្គារនេះក្នុងឱកាសនៃទិវាវប្បធម៌ជាតិ3មិនិនាខួបលើកទី12លោកនាយករដ្ឋមន្ត្រីបានប្រៀបធៀបទៅនឹងប្រទេសបារាំងដែលបានត្រួតត្រាប្រទេសកម្ពុជាជិត1សតវត្សតែមិនបានទុកវប្បធម៌របស់គេនៅប្រទេសនេះគួរឲ្យកត់សម្គាល់ទេដោយសារចំនួននោះវប្បធម៌របស់ខ្មែរខ្លាំងហើយលោកអំពាវនាវឲ្យមានការដកពិសោធន៍ពីចំណុចខ្លាំងរបស់វប្បធម៌ខ្
ក៏ប៉ុន្តែតើបារាំងបានទុកវប្បធម៌របស់គេនៅទីនេះអ្វីខ្លះទៅនេះគឺជារឿងពិតមួយដោយសារពេលនោះគឺប្រជាពលរដ្ឋជាពិសេសគឺប្រសង់តែបារាំងរក្សានៅអត្តសញ្ញាណរបស់ខ្លួនបានយ៉ាងច្បាស់លាស់ហើយសូម្បីតែភាសាអសរសាស្ត្រនៅប្រទេសមួយចំនួនដែលបារាំងទៅត្រួតត្រាគឺបាននិយាយភាសាបារាំងទៅហើយហើយប្រទេសខ្លះទៀតក៏គេត្រូវធ្វើរ៉ូម៉ានីយេអសរសាស្ត្ររបស់គេដែរប៉ុន្តែសម្រាប់កម្ពុជាគឺអត់ទេនេះជាចំណុចខ្លាំងរបស់យើងកាលពីអតីតកាលដូច្នេះយើងគួរដកពិសោធន៍អំពីចំណុចខ្លាំងនៃអតីតកាលនេះដើម្បីពង្រឹងនៅបច្ចុប្បន្នកាលនិងអនាគតកាលរបស់យើងទៅលើវិស័យវប្បធម៌នេះជាមួយគ្នានេះលោកហ៊ុនសែនក៏បានរិះគន់អ្នកឧបត្ថម្ភដែលបានផ្សាយពាណិជ្ជកម្មដល់កម្មវិធីរំរញាក់រញ័រហើយលើកទឹកចិត្តឲ្យមានការឧបត្ថម្ភផ្នែកសិល្បៈបុរាណមានចាប៉ីដងវែងជាដើមលើកពីនេះលោកនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យក្រសួងវប្បធម៌រៀបចំកម្មវិធីជួបជុំមួយរវាងយុវជនជំនាន់ក្រោយជាមួយនឹងវីរៈសិល្បករចាស់ចាស់ដើម្បីឲ្យពួកគាត់និយាយនិងផ្ដល់បទពិសោធន៍ដល់ក្មេងៗបន្ទាប់ពីសេះសល់ពីការកាប់សម្លាប់របស់ពលពតតាក់ទងទៅនឹងទិវានៃសេចក្តីស្រឡាញ់ថ្ងៃទី14កុម្ភៈជារៀងរាល់ឆ្នាំលោកនាយករដ្ឋមន្ត្រីក៏បានបន្ថែមដោយរិះគន់ការព្រួយបារម្ភមួយចំនួនចំថ្ងៃនោះពីការប្រកល់ខ្លួនប្រាណរវាងយុវវ័យដោយហេតុថាក្រុមយុវជនចេះដឹងខ្លួនឯងហើយមិនអាចទប់ស្កាត់បានទេក៏ប៉ុន្តែលោកក៏ស្នើសុំឲ្យមានការទទួលយកការអប់រំជាកញ្ចប់ព្រមទាំងណែនាំឲ្យក្រសួងវប្បធម៌រៀបចំព្រឹត្តិការណ៍វប្បធម៌ឲ្យបានច្រើនដើម្បីដាស់ស្មារតីពលរដ្ឋខ្មែរសូមបញ្ជាក់ថាលើការការពារនិងអភិរក្សវប្បធម៌ខ្មែរបច្ចុប្បន្នត្រូវអង្គការសង្គមស៊ីវិលមួយចំនួនមើលឃើញថានៅមានភាពទូរលុងហើយក្រសួងវប្បធម៌មិនសូវមានចំណាត់ការខ្លាំងក្លាជាហេតុនាំឲ្យមានការព្រួយបារម្ភពីការសាបរលាបវប្បធម៌ដ៏ល្អរបស់ខ្មែរ